ប្រទេសទី5នៅក្នុងពិភពលោកដែលត្រូវបានគេព្យាករណ៍ថានឹងក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចនៅក្នុងឆ្នាំ2050ពីមួយឆ្នាំទៅមួយឆ្នាំពិភពលោកចេះតែប្រែប្រួលមិនថាពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចយោធាឬក៏សង្គមអ្នកវិភាគជាច្រើនបានធ្វើការព្យាករណ៍ថាសេដ្ឋកិច្ចកំពុងតែមានការប្រែប្រួលយ៉ាងខ្លាំងដោយសារតែកត្តាជំងឺសង្គ្រាមហើយនឹងការប្រែប្រួលអាកាសធាតុនៅលើផែនដីជុំតាមការចេញផ្សាយរបស់សារព័ត៌មាន BBC បានដឹងថាអ្នកវិភាគបានមើលឃើញថាប្រទេស5នឹងក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចនៅក្នុងឆ្នាំ2050ឡើងទៅតើប្រទេសទាំង5ដែលនឹងក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចត្រឹមឆ្នាំ2050គឺជាប្រទេសណាខ្លះសូមអញ្ជើញទស្សនាជាបន្តរីករាយដំណើរកំសាន្តទៅកាន់ទីក្រុងម៉ាកាវជូហៃសិនជិនស្ពិនកញ្ចក់និងផ្ទះតកជាមួយក្រុមហ៊ុន WeTream Travel WeTream Travel and Tours ក្នុងតម្លៃពិសេសត្រឹមតែ$388ក្នុងរយៈពេល4ថ្ងៃ2យប់និង$438ក្នុងរយៈពេល5ថ្ងៃ4យប់រួមរាល់ឡើងកន្លែងមានកំណត់លំដាប់ទី5ប្រទេសប្រេស៊ីលគឺជាប្រទេសដែលមានទំហំផ្ទៃដីធំជាងគេបំផុតលំដាប់ទី5នៅក្នុងពិភពលោកនិងលំដាប់ទី1នៅក្នុងតំបន់អាមេរិកខាងត្បូងប្រទេសនេះបច្ចុប្បន្នមានប្រជាជនជាង215លាននាក់ប្រេស៊ីលមានរដ្ឋធានីឈ្មោះថាប្រាស៊ីលីយ៉ាហើយក្នុងមួយឆ្នាំប្រេស៊ីលមានទំហំ GDP របស់ខ្លួនប្រមាណជា1.6ត្រីលានដុល្លារអាមេរិកទំហំសេដ្ឋកិច្ចរបស់ប្រេស៊ីលចេះតែកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំយោងតាមការវិភាគរបស់នៃសេដ្ឋកិច្ចត្រឹមឆ្នាំ2050ប្រេស៊ីលច្បាស់ជាវ៉ាដាច់ជប៉ុនអាល្លឺម៉ង់និងរុស្ស៊ីខាងសេដ្ឋកិច្ចអ្វីដែលជំរុញសេដ្ឋកិច្ចរបស់រុស្ស៊ីខ្លាំងបំផុតនោះគឺធនធានធម្មជាតិផ្ទៃដីដ៏ធំរុស្ស៊ីមានធនធានធម្មជាតិនៅសល់ច្រើនណាស់ប៉ុន្តែនៅក្នុងពេលបច្ចុប្បន្នកត្តារារាំងការលូតលាស់របស់សេដ្ឋកិច្ចរបស់ប្រទេសប្រេស៊ីលគឺអំពើពុករលួយប្រសិនបើប្រេស៊ីលកម្ចាត់អំពើពុករលួយប្រកបដោយប្រសិទ្ធភាពនោះសេដ្ឋកិច្ចរបស់ប្រទេសមួយនេះនឹងដានយ៉ាងលឿនរហ័សកត្តាមួយទៀតដែលធ្វើឲ្យប្រេស៊ីលពិបាកលូតលាស់គឺកត្តាបច្ចេកវិទ្យាដូច្នេះប្រសិនបើសេដ្ឋកិច្ចអាចដោះស្រាយចេញបច្ចេកវិទ្យាក៏នឹងអាចដោះស្រាយចេញផងដែរលំដាប់ទី4ប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសដ៏ធំមួយស្ថិតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ឥណ្ឌូនេស៊ីជាប់ឈ្មោះថាជាប្រទេសសាសនាអ៊ីស្លាមដែលធំជាងគេបំផុតនៅលើពិភពលោកឥណ្ឌូនេស៊ីនៅក្នុងពេលបច្ចុប្បន្ននេះមានប្រជាជនជាង278លាននាក់ហើយមានរដ្ឋធានីឈ្មោះថាយ៉ាកាតាឥណ្ឌូនេស៊ីកើតឡើងពីកោះជាង17,000កោះដែលនៅក្នុងនោះរួមទាំងកោះសំខាន់ៗនិងល្បីៗដូចជាសូម៉ាត្រាកោះជ្វាសូឡាវេស៊ីហើយនិងផ្នែកមួយចំនួននៃកោះបូនីអូដៃគូពាណិជ្ជកម្មសំខាន់បំផុតនៅក្នុងតំបន់អាស៊ីសម្រាប់ប្រទេសឥណ្ឌូនេស៊ីមានដូចជាប្រទេសជប៉ុនប្រទេសចិនសិង្ហបុរីហើយនិងប្រទេសកូរ៉េខាងត្បូងរីឯពាណិជ្ជកម្មក្រៅទ្វីបដ៏ធំរបស់ឥណ្ឌូនេស៊ីគឺសហរដ្ឋអាមេរិកផលិតផលនាំចេញសំខាន់ៗរបស់ឥណ្ឌូនេស៊ីមានដូចជាប្រេងអូស្មានរ៉ែដងប្រេងគ្រឿងអេឡិចត្រូនិកហើយនិងផលិតផលកៅស៊ូក្រៅពីនេះទេសចរគឺជាប្រភពចំណូលដ៏សំខាន់មួយរបស់ឥណ្ឌូនេស៊ីផងដែរនៅក្នុងឆ្នាំ2021ឥណ្ឌូនេស៊ីមាន GDP សរុបរបស់ខ្លួនចំនួន1.186ត្រីលានដុល្លារអាមេរិកលំដាប់ទី3សហរដ្ឋអាមេរិកសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកត្រូវបានអ្នកវិភាគសេដ្ឋកិច្ចកំពុងតែមើលឃើញថាបានដើរទៅរកភាពចាស់ទុំនៃសេដ្ឋកិច្ចទៅហើយម្ល៉េះហើយនៅក្នុងកំឡុងពេល100ឆ្នាំខាងមុខទៀតអាមេរិកអាចនឹងប្រជែងចាញ់ប្រទេសធំៗមួយចំនួនផ្សេងទៀតនៅក្នុងតំបន់អាស៊ីជាការពិតណាស់នៅក្នុងពេលបច្ចុប្បន្ននេះមិនថាជាសេដ្ឋកិច្ចយោធា
ឬក៏វិស័យបច្ចេកវិទ្យាទេពុំតាមមានប្រទេសណាមួយអាចនាំមុខសហរដ្ឋអាមេរិកបានឡើយប៉ុន្តែកំណងពេល100ឆ្នាំខាងមុខទៀតអ្វីៗនឹងមានការប្រែប្រួលយោងតាមតួលេខនៅក្នុងឆ្នាំ2021របស់ធនាគារ World Bank បានដឹងថាសហរដ្ឋអាមេរិកមានប្រជាជនជាង330លាននាក់ហើយមាន GDP សរុបរបស់ខ្លួន 23.32 ត្រីលានដុល្លារអាមេរិកអាមេរិកគឺជាប្រទេសធំមានការប្រកួតប្រជែងច្រើនដូច្នេះការចំណាយក៏ច្រើនដែរគូប្រជែងធំៗរបស់អាមេរិកនៅក្នុងពេលបច្ចុប្បន្នដែលគេអាចមើលឃើញនោះមានដូចជាប្រទេសរុស្ស៊ីនិងប្រទេសចិនរីឯប្រទេសមួយចំនួននៅក្នុងតំបន់អឺរ៉ុបក៏ជាគូប្រជែងផ្នែកសេដ្ឋកិច្ចដ៏ធំរបស់អាមេរិកផងដែរលំដាប់ទី2ប្រទេសឥណ្ឌានៅក្នុងរយៈកាលជាង10ឆ្នាំទៅមុខនេះឥណ្ឌាត្រូវបានគេមើលឃើញថានឹងមានចំនួនប្រជាជនច្រើនជាងប្រទេសចិនគឺច្រើនជាងគេបំផុតនៅក្នុងពិភពលោកកត្តាប្រជាជនច្រើននេះក៏រួមចំណែកនៅក្នុងការធ្វើឥណ្ឌាក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចនៅក្នុងរយៈកាល100ឆ្នាំខាងមុខនេះផងដែរសាធារណរដ្ឋឥណ្ឌាគឺជាប្រទេសដែលធំជាងគេនៅក្នុងពិភពលោកលំដាប់ទី7យោងតាមធនាគារ World Bank កាលពីឆ្នាំ2021ឥណ្ឌាមាន GDP សរុបរបស់ខ្លួនចំនួន 3.176 ត្រីលានដុល្លារអាមេរិកអ្វីដែលជំរុញសេដ្ឋកិច្ចឥណ្ឌាឲ្យដើរលឿននោះគឺបច្ចេកវិទ្យាជំនួញហើយនិងធនធានមនុស្សក៏ប៉ុន្តែកត្តារារាំងរបស់ឥណ្ឌានោះគឺភាពក្រីក្រដែលកើតឡើងនៅក្នុងសង្គមយោងតាមរបាយការណ៍របស់ទូរទស្សន៍ CNN បានដឹងថានៅក្នុងឆ្នាំ2023នេះប្រជាជនរបស់ឥណ្ឌាទំនងជាអាចនឹងច្រើនជាងប្រជាជនចិននៅក្នុងពេលបច្ចុប្បន្នឥណ្ឌាមានប្រជាជន 1.429 ពលរដ្ឋយ៉ាងណាក៏ដោយការដែលគេលើកឡើងថាប្រជាជនឥណ្ឌាអាចនឹងច្រើនជាងប្រជាជនចិននៅក្នុងឆ្នាំនេះគ្រាន់តែជាការព្យាករណ៍ប៉ុណ្ណោះពីព្រោះថាប្រជាជនចិនក៏ទំនងជានឹងមានកំណើនលឿនផងដែរនៅក្នុងឆ្នាំនេះផលិតផលនាំចេញសំខាន់ៗរបស់ឥណ្ឌាមានទូយ៉ាងដូចជាប្រេងឥន្ធនៈផលិតផលថ្នាំពេទ្យរថយន្តគ្រឿងអលង្ការហើយនិងស្ករអំពៅជាដើមលំដាប់ទី1ប្រទេសចិនតាមការចេញផ្សាយរបស់សារព័ត៌មាន BBC បានដឹងថាចិនមិនចាំបាច់រង់ចាំដល់ពេល100ឆ្នាំទៀតទេដើម្បីក្លាយខ្លួនទៅជាមហាអំណាចសេដ្ឋកិច្ចទី1នៅក្នុងពិភពលោក BBC បានលើកឡើងថាត្រឹមឆ្នាំ2050ចិនទំនងជាវ៉ាដៃសហរដ្ឋអាមេរិកនិងប្រទេសផ្សេងផ្សេងទៀតក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចទី1ចុងតាមតួលេខរបស់ធនាគារពិភពលោកនៅក្នុងឆ្នាំ2021ចិនមានប្រជាជនសរុប 1.412 ពលរដ្ឋអ្នកហើយមាន GDP របស់ខ្លួននៅក្នុងឆ្នាំនោះចំនួន 17.73 ត្រីលានដុល្លារអាមេរិកដៃគូសេដ្ឋកិច្ចធំៗរបស់ចិនមានដូចជាសហរដ្ឋអាមេរិកទីក្រុងហុងកុងប្រទេសជប៉ុនកូរ៉េខាងត្បូងវៀតណាមឥណ្ឌាហូឡង់ហើយនិងប្រទេសអាល្លឺម៉ង់ជាដើមផលិតផលនាំចេញសំខាន់ៗរបស់ចិនមានដូចជាគ្រឿងអេឡិចត្រូនិកម៉ាស៊ីនរេអាទ័រនុយក្លេអ៊ែរយានជំនិះគ្រប់ប្រភេទហើយនិងផ្លាស្ទិកតាមការព្យាករណ៍របស់អ្នកសេដ្ឋកិច្ចដែលចេញផ្សាយដោយសារព័ត៌មាន BBC ក្រៅពីប្រទេសទាំង5នេះប្រទេស5ផ្សេងទៀតក៏នឹងក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចផងដែរដែលមានដូចជារុស្ស៊ីមេស៊ីកូជប៉ុនអាល្លឺម៉ង់ហើយនិងចក្រភពអង់គ្លេសរីករាយដំណើរកំសាន្តទៅកាន់ទីក្រុងម៉ាកាវជូហៃសិនជិនស្ពិនកញ្ចក់និងផ្ទះតកជាមួយក្រុមហ៊ុន Vitrim Tourism Vitrim Travel and Tours ក្នុងតម្លៃពិសេសត្រឹមតែ388ដុល្លារក្នុងរយៈពេល4ថ្ងៃ3យប់និង438ដុល្លារក្នុងរយៈពេល5ថ្ងៃ4យប់រូបរងឡើងកន្លែងមានកំណត់នាំមកជូនដោយក្រុមហ៊ុន Vitrim Tourism Vitrim Travel and Tours